ក to ោះតៃវ៉ាន់ចងសម្ព័ន្ធមិត្តយោធាជាមួយនឹងសហរដ្ឋអាមេរិកដើម្បីរៀបរៀងការឆ្លៀនពីនរបស់ចិនស្របពេលក្រុងប៉េកាំងកំពុងតែបង្កើនយោធានៅជុំវិញកោះតៃវ៉ាន់ដែលមានទាំងយន្តហោះយោធានិងនាវាចម្បាំងហោះហើរនិងធ្វើនាវាចោលក្នុងដែនអាកាសនិងដែនទឹករបស់ខ្លួនជាញឹកញាប់ធ្វើឲ្យទីក្រុងតៃប៉េកាន់តែមានការព្រួយបារម្ភ ហាងៀតទៅបង្កើនចំណងតំណែងយោធាជាមួយនឹងអាមេរិកនិងບັນដាប្រទេសសម្ព័ន្ធមិត្តដោយថែមទាំងទីគ្រឿងសឹកទំនើបយកមកក្រៀមរៀបចំຕົកជាមុនសម្រាប់ការធ្វើសឹកសង្គ្រាមជាមួយនឹងចិនដែលអាចនឹងកើតមានឡើងជាយថាហេតុគណៈកម្មាធិការគម្រោងកម្ហៃកាន់តែកាន់ឡើងខ្លាំងសារព័ត៌មានតែបេថាបានចេញផ្សាយការពិព្រឹកថ្ងៃអังกฤษទី21ខែគំប្រាក់ឆ្នាំ2023ថាក្រុមដំណាងរះរបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថា ដំណើរបំពេញទស្សនកិច្ចមកកាន់កោះតៃវ៉ាន់លើពេលនេះមិនមែនសម្ដៅលើការមកកาะហេដ្ឋជាមួយនឹងប្រទេសជិននោះឡើយប៉ុន្តែវាជាការពង្រឹងលើកិច្ចសហប្រតិបត្តិការបដោតលើវិស័យសេដ្ឋកិច្ចនិងនយោបាយឲ្យកាន់តែស៊ីជម្រៅខណៈកិច្ចវិភាសារបស់ភាគីទាំងពីរត្រូវបានធ្វើឡើងតាមការគ្រោងទុកអ្នកដឹកនាំគណៈប្រតិភូមួយក្រុមមកពី សិភារបស់สหรัฐอเมริกาបានថ្លែងក្រោយជំនួបការិយាថ្ងៃច័ន្ទជាមួយនឹងលោក Mariss Chan ស្ថាបនិកក្រុមហ៊ុនផលិតបន្ទះឈីបไต้หวันហៅកាត់ថា TSMC ថាสหรัฐอเมริกาនិងไต้หวันនឹងបន្តលើកកិច្ចសហប្រតិបត្តិការនៅក្នុងការផលិតនិងរករកផលប្រយោជន៍របស់ពិភពលោកคณะប្រតិភูมอบ20สិភាสหรัฐอเมริการวมមានលោក Roh Kona លោកឆែកអាឈិនក្លោសលោកចូណាតានแจ็นนคสันនិងលោកថូនីខុនសាល់បានមកដល់កោះតៃវ៉ាន់កាលពីថ្ងៃអាទិត្យហើយគ្រោងនឹងធ្វើដំណើរត្រឡប់ទៅវិញនៅថ្ងៃប្រហស្លោកស្រី ខលាស់ជោតាកាអ្នកនាំពាក្យការិយាល័យរបស់ប្រធានាធិបតីតៃវ៉ាន់បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃចន្ទថ្មីលោកស្រី Sai Yun ប្រធានាធិបតីតៃវ៉ាន់និងលោក Roh Khanna នៅចៃរំលែកនូវទស្សនៈគ្នាជាចម្បងលើតំណែងសេដ្ឋកិច្ចនិងពាណិជ្ជកម្មសន្តិសុខក្នុងតំបន់ការអភិវឌ្ឍប្រព័ន្ធឌីជីថលនិងសន្តិសុខព័ត៌មានលោកស្រី Sai Yun បានបញ្ជាក់កាលពីថ្ងៃអង្គារថាតៃវ៉ាន់នឹងពង្រឹង នៅចំណងតពតើងផ្នែកយោធារបស់ខ្លួនជាមួយនឹងសហរដ្ឋអាមេរិកហើយនឹងបង្កើននាកិច្ចសហប្រតិបត្តិការឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតជាមួយនឹងក្រុងវ៉ាស៊ីនតោនក៏ដូចជាប្រទេសជាសម្ព័ន្ធអមិត្តអាគិតលោកស្រីប្រធានាធិបតីតៃវ៉ាន់បានថ្លែងទៅការសមាជិកសុភីមួយក្រុមរបស់សហរដ្ឋអាមេរិកដែលកំពុងតែបំពេញទស្សនៈកិច្ចនៅទីក្រុងតៃប៉េថាតៃវ៉ាន់និងសហរដ្ឋអាមេរិកនឹងពង្រឹងនៅតំណែងយោធាឲ្យទៅអនាគតតៃវ៉ាន់និងបង្កើន អ្នកកិច្ចសហប្រនបត្តិការអន្តរជាតិស្និតនឹងមានភាពសកម្មបន្ថែមទៀតជាមួយនឹងអាមេរិកនិងប្រទេសជាដៃគូនិងប្រទេសជាដៃគូផ្សេងៗទៀតដើម្បីប្រឈមមុខនឹងបញ្ហាសកលជាច្រើនទៀតទោះជាយ៉ាងណាលោកស្រីប្រធានាធិបតីតៃវ៉ាន់ បានបានបញ្ជាក់លម្អិតអំពីក្រុមផ្សារនៃតំណែងតំណែងកាន់តើស៊ីជំរឿជាមួយនឹងសាររដ្ឋអាមេរិកជវិញលោកមីឆែលឆេសមន្ត្រីជាន់ខ្ពស់នៃกระทรวงការវិជាតិសាររដ្ឋអាមេរិកទទួលបន្ទុកកិច្ចការចិនបានមកបំពេញទស្សនកិច្ចនៅកោះតៃវ៉ាន់ដោយពុំបានប្រកាសឲ្យដឹងជាផ្លូវការនោះឡើយទូជាយ៉ាងណារហូតមកដល់ពេលនេះសាររដ្ឋអាមេរិកនិងបណ្ដាប្រទេសជាសម្ព័ន្ធអមរដ្ឋផ្សេងទៀតនៅតែពុំមានតំណែងការទូតជាផ្លូវការជាមួយនឹងតៃវ៉ាន់នោះទេក៏ប៉ុន្តែសាររដ្ឋអាមេរិកខ្លាចជាអ្នកប្រកួតគូងគ្រឿងសព្វ វត្តមានដំណើបសំខាន់បំផុតនឹងជាក្នុងបង្អែកដ៏រឹងមាំរបស់តៃវ៉ាន់គណៈតិក្រុងប៉េកាំងនៅតែទាមទារឲ្យក្រុងតៃប៉េទទួលយកនូវអធិបតេយ្យភាពរបស់ចិនចំពីលក្រុងប៉េកាំងមិនបដិសេធបដិប្រះកម្លាំងយោធាប៉ុន្តែតៃវ៉ាន់បានប្រឆាំងយ៉ាងដាច់អហង្ការចំពោះការអះអាងរបស់ចិនកាប់តោក្រុមសិពាវិវត្តដំណើបមកឲ្យតៃវ៉ាន់បាននឹងកំពុងតែជំរុញឲ្យទីក្រុងប៉េកាំង ទូកការខាងសម្ភាសយ៉ាងខ្លាំងរហូតធ្វើឲ្យដំណើការទូតរវាងសហរដ្ឋអាមេរិកនិងចិន thread ចោះជាលំដាប់ចាប់តាំងពីលោកស្រី Nancy Pelosi គណៈទៅជាប្រធាន سف ីបានមកបំពេញទស្សនកិច្ចចន្លោះពីថ្ងៃទី2ទី3ខែសីហាឆ្នាំ2022លពិនីតិទានការប្រជុំឆ្នាំ2022សភាទាំងពីររបស់សហរដ្ឋអាមេរិកបានអនុម័តលើកញ្ចប់ជំនួយយោធា ជួយដល់តៃវ៉ាន់មានមានទំហំទឹកប្រាក់10ពាន់លានដុល្លារនៅក្នុងរយៈពេល5ឆ្នាំបន្ថែមពីការដឹកជញ្ជូនយន្តឧបករណ៍របស់ក្រុងតៃប៉ិសកម្មភាពនេះក៏ដោយសារតែក្រមរដ្ឋ្រីច័ន្ទខ្ពស់មន្ត្រីបញ្ជាការណ៍បានប្រមាលមើលអំពីការបង្កើនសមត្ថភាពយោធារបស់ចិនអាចនឹងវិលមុខទៅលើតៃវ៉ាន់នៅក្នុងរយៈពេលប្រហែលឆ្នាំខាងមុខនេះចំពោះអត្តបន្ទាល់បរមីនេះដែរសូមជំរាបតបនេះសូមអរគុណសូមគោរពលា